ធំបាញ់ឲ្យបាញ់នៅធ្លាក់មុខបាញ់មើលចាប់លើរវល់ចាំបាញ់លេខទឹកណាសាមមិញខ្លួនហ្មងគាត់ឯងបាញ់មើលបាញ់បាញ់វាមើលបាញ់មើលតាក់ឡាក់ហឺបាញ់មើលណូពីត្រូវមន់លាក់បាត់ហ៎លាក់បាត់ធ្លាក់បាត់ហើយចុំធ្លាក់ចាប់ធ្លាក់ក្របលុញមិនម៉ែរចាប់ណែគូនម៉ែបាញ់ធ្លាក់ហើយដឹងព្រះបាញ់ធ្លាក់ទៅណាមិញនោះអូគូខ្លាំងណាស់បាញ់ចាប់ធ្លាក់បាត់វិញត្រូវអត់ត្រូវហើយអូហ៎អត់ទៅចោលហើយគីបិទធ្វើនៅផ្ទះគីបិទមកឲ្យប្រជុំឲ្យអីយើក្លាហែអើបាទអត់ទេណាហ៎ខ្ញុំធ្វើការធ្វើការណាណាធ្វើការនៅក្រុមហ៊ុនមិនទៅផាក់អីគេមកយឺណាបាទទេណាអោសើពេញខ្លួនមកអើយណាមៃបាញ់បាញ់យ៉ាត្រូវមន់វើយ